វីដេអូដំបូងនៅក្នុង YouTube របស់ខ្ញុំនឹងនាំអ្នកគ្នាទៅដើរលេងនៅឆាងបៃសានជាមួយខ្ញុំទាំងអស់គ្នាក្នុងរយៈពេលប្រហែលថ្ងៃហ្នឹងគឺខ្ញុំទៅដើរលេងនៅឆាងបៃសាននៅចង់ដឹងថាខ្ញុំទៅណាខ្លះហើយសប្បាយមិនខ្លះនៅឆាងបៃសានហ្នឹងកុំភ្លេចមើលវីដេអូហ្នឹងដល់ចប់ចាប់ផ្ដើមថ្ងៃដំបូងគេគឺជិះឡានទៅពលានថ្មីរបស់យើងគឺពលានតេជោហើយកន្លែងនេះគឺជាកន្លែងល្បីជាងគេដែលគេនិយមមកថតរូបអញ្ចឹងសម្រាប់វីដេអូដើរលេងនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាខ្លីៗពីកន្លែងដែលខ្ញុំទៅបន្ទាប់ពីខ្ញុំ check in ហើយគឺខ្ញុំកំពុងតែដើរទៅ gate ចង់ប្រាប់ថាពលានខ្មែរយើងធំដើរទៅរៀងមហត់ដែរហ្នឹងដល់មកដល់ gate បន្ទាប់ពីដល់ gate ហើយគឺខ្ញុំឡើងយន្តហោះរៀបចំឲ្យបានពេលយប់ហ្នឹងគឺគេងតែម្ដងព្រោះអីខ្ញុំធ្វើដំណើរពេលយប់អញ្ចឹងខ្ញុំមក transit នៅពេលកាំងគឺពេលផឹកហើយមកដល់ពេលកាំងចង់ប្រាប់ថាមានជាការបែកវ៉ាលីប៉ុន្តែឥឡូវខ្ញុំដឹងតិចនៅចេញនៅពេលដែលវ៉ាលីយើងបែកយើងអាចមកដូរយកថ្មីទាំងអស់នេះអាចទៅសួរឡើង information ប្រាប់ថាវ៉ាលីយើងបែកគឺគេនឹងបដូរថ្មីឲ្យយើងភ្លាមតែម្ដងបន្ទាប់ពីដូរវ៉ាលីហើយខ្ញុំមក check in check អីដើម្បីត fly មួយទៀតមកទីក្រុងឆាងឈុនបើនិយាយទៅសាច់ជីយន្តហោះហ្នឹងគឺរៀងយូរដែរដល់មកដល់ឆាងឈុនម៉ោង 2:10 ថ្ងៃមកនៅឆាងឈុនបើម៉ោងយើងគឺមកមិនដល់ភ្លាមមកហៅអីញ៉ាំហើយក៏មានទៅណាឆ្ងាយអីដែរគឺគ្រាន់តែដើរមើលគេមើលឯងប៉ុន្តែដើរកាត់សារនេះមួយខ្ញុំឃើញថាសារគេរៀងតំណហើយឃើញផ្លែខូចតែឈើគេល្អចូលមកទិញញ៉ាំអូយឆ្ងាញ់មែនតើអាខូចទូចគេហ្នឹងតែជាក់ហ្មងរសជាតិវាឡើងផ្អែមបន្ទាប់ពីចេញពីសារហ្នឹងខ្ញុំមកកន្លែងវិហារដែលគេល្បីគឺវិហារកាតូលិកដែលល្បីនៅទីក្រុងឆាងឈុនណាដែលស្អាតជាងគេគឺនៅពេលយប់នៅពេលដែលបើកភ្លើងហ្នឹងហ្មងអ្នកទាំងអស់គ្នាគឺស្អាតហើយនៅមុខវិហារហ្នឹងក៏មានហាងកាហ្វេមួយដែលគេធ្វើដើម្បីតាក់ទាញភ្ញៀវទេសចរហាងកាហ្វេហ្នឹងគឺស្អាត view គេនៅក្នុងហ្នឹងអង្គុយមើលឃើញព្រះវិហារផងឃើញទីក្រុងឆាងឈុនផងហើយខ្ញុំចូលហាងហ្នឹងទៅខ្ញុំក៏បានកំងជាទឹកផ្លែឈើនេះមួយរសជាតិឆ្ងាញ់ហើយសំខាន់គេមានអាកាសអីនោះឲ្យទៀតញ៉ាំទឹកហើយម្ដងមើលថតទេសភាពទីក្រុងឆាងឈុនបន្ទាប់មកក៏មកហៅស៊ុបញ៉ាំពួកអីដោយសារតែជាអញ្ចឹងទៅយើងមកហៅស៊ុបអីញ៉ាំប៉ុន្តែស៊ុបនៅឆាងឈុននេះគឺស៊ុបគេរៀងពណ៌សសាបប៉ុន្តែឆ្ងាញ់ខ្ញុំថតបានតែបន្តិចពួកអីឃ្លានពេកបញ្ញាប់ញ៉ាំហើយក៏បញ្ញាប់ចេញមកញ៉ាំគ្រឿងថែមចេញពីស៊ុបហ្នឹងក៏ខ្ញុំមកញ៉ាំសាច់អាំងហើយនឹងចង់ញ៉ាំអាស៊ុបនេះរបៀបហត់ផតតែចង់និយាយថាកន្លែងហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើឈាមទៀននេះក៏ឆ្ងាញ់បន្ទាប់ពីញ៉ាំហើយឥឡូវគឺកាត់ចូលដល់ថ្ងៃទី2តែម្ដងបន្ទាប់ពីធ្វើខ្លួនថ្ងៃទី2ហើយក៏ថតដាក់មុខកញ្ចក់មួយហើយបណ្ដាចេញមកក្រៅចេញមកមិនទាន់បានអីហងឃើញស្ករទាំងម៉ែនេះឆ្លៀតដាក់មួយសិនដាក់ស្ករអត់អស់ចិត្តឆ្លៀតមកញ៉ាំប្រហិតនេះថែមមកតង់ទៀតដើរចុះដើរឡើងឃើញឆ្កែនេះខ្ជូតពេកថតវីដេអូទុកមួយសិនខ្ជូតហើយឡើងចេះហ្មងសំខាន់គេឃើញយើងញ៉ាំអីចឹងគេអោនមកបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមឡើងឡានជិះឡើងទៅលើភ្នំឆាងប៉ាយនៅតាមផ្លូវហ្នឹងគឺឃើញសិតតែព្រើសក្បោះស្អាតមែនតែនហ្មងនិយាយទៅគឺខ្ញុំចូលចិត្តអាកាសធាតុពេលត្រជាក់អញ្ចឹងមែនតែនហើយឆ្លៀតលេងព្រិលទៀតទម្រាំតែមកដល់លើភ្នំនេះវារៀងល្ងាចល្ងិតដែរអញ្ចឹងមកដល់ភ្លាមក៏ចូលមកញ៉ាំសាច់អាំងការ៉េចង់និយាយថានៅលើភ្នំនោះវាជាប់កូរ៉េខាងជើងអញ្ចឹងមានសិតតែសាច់អាំងបែបកូរ៉េមករសជាតិគេឆ្ងាញ់ប៉ុន្តែម្ហូបនៅនេះខ្ញុំនិយាយអាចនិយាយថារៀងផ្អែមតែព្រោះអីខ្ញុំញ៉ាំច្រើនកន្លែងតែភាគច្រើនគឺរៀងផ្អែមញ៉ាំសាច់អាំងហើយក៏បញ្ញាប់ចេញមកក្រៅដើរលេងមួយមិត្តភ័ក្តិនៅចិត្តនឹងបន្ថែមទៀតនិយាយទៅដើរមើលគេមើលឯងចង់ដឹងថានៅលើភ្នំហ្នឹងគេមានអីលក់ខ្លះហ្នឹងនៅលើភ្នំហ្នឹងក៏មានអីលក់ច្រើនដែរអ្នកទាំងអស់គ្នាហើយគេមានសាររាត្រីគេស្អាតហើយមានកន្លែងដើរភាគច្រើនលក់របស់ញ៉ាំដូចមឹកអាំងនេះចឹងឃើញចឹងតែតំណងណាដាក់គ្រឿងចិនមកអូយឡើងឆ្ងាញ់ហ្មងហើយត្រជាក់ចឹងទៀតកាត់មកដល់ចូលសន្តាគារយកអីវ៉ាន់ទុកហើយក៏ស្លៀកពាក់ចេញមកវិញទៀតចេញមកនេះគឺចេញមកដើរលេងហើយអ្នកទាំងអស់គ្នាដឹងថាខ្ញុំចេញមកធ្វើអីទៀតគឺចេញមកហៅអីញ៉ាំទៀតហើយងាយណាបានមកចឹងមកដល់ថាដើរញ៉ាំលុកលុយឲ្យអស់មកដល់លើភ្នំហ្នឹងគឺរកឃើញកន្លែងសាច់អាំងទៀតអ្នកទាំងអស់គ្នាប៉ុន្តែសាច់អាំងនេះគឺឆ្ងាញ់និយាយទៅអាកាសធាតុត្រជាក់ចឹងញ៉ាំសាច់អាំងក្តៅឆ្ងាញ់ខ្លាំងញ៉ាំហើយក៏ចូលគេងហើយបន្ទាប់មកព្រលឹមឡើងគឺខ្ញុំងើបខ្ទង់ប្រហែលជាម៉ោង 4ដើម្បីរៀបចំខ្លួនចេញទៅក្រៅទៀតដល់ព្រោះអីយើងត្រូវដើរលេងច្រើនកន្លែងទៀតតែខ្ញុំចង់ប្រាប់ថា view ចេញពីសន្តាគារដែលខ្ញុំគេងនេះនៅលើភ្នំហ្នឹងគឺស្អាតខ្លាំងមែនតែនតាំងពីទៀបភ្លឺរហូតដល់ភ្លឺគឺស្អាតមិនដឹងថាមកពីខ្ញុំចូលចិត្តព្រើឬក៏មិនទេប៉ុន្តែខ្ញុំមើលឃើញស្អាតទាំងអស់សូម្បីតែកន្លែងញ៉ាំ breakfast របស់សន្តាគារក៏ឃើញព្រើសក្បោះស្អាតដែរអ្នកទាំងអស់គ្នាហើយបន្ទាប់ពីខ្ញុំញ៉ាំអីហើយហ្នឹងក៏ខ្ញុំចេញដំណើរមកជិះទូកកន្លែងនេះខ្ញុំដាក់វីដេអូឲ្យរៀងវែងតិចដោយសារខ្ញុំចង់ឲ្យអ្នកទាំងគ្នាមើលកន្លែងហ្នឹងគឺស្អាតមែនតើបើបានឃើញផ្ទាល់ភ្នែកគឺស្អាតជាក្នុងវីដេអូហ្នឹងខ្ញុំទៅចំពេលព្រលឹមឡើងរៀងព្រឹកដែរអញ្ចឹងគឺវាឃើញអាប់អូយស្អាតខ្លាំងមែនតើដូចនៅក្នុងរឿងនិទានអញ្ចឹងខ្ញុំនិយាយមែនណា view កន្លែងហ្នឹងគឺខ្ញុំស្រឡាញ់ជាងគេជិះទូកមើលព្រៃសក្បោះស្អាតហើយព្រិលឡើងស្អាតមកហើយបើអាកាសធាតុវិញគឺរៀងត្រជាក់ដែរដក 20 ជាបើសិនអ្នកទាំងអស់គ្នាមកលេងនេះអត់មានកាសឬក៏កសែងសូមដៃហុំទេគឺវាអាចធ្វើឲ្យយើងឈឺដៃឈឺត្រចៀកប៉ុន្តែអ្នកទាំងអស់គ្នាគួរតែមកលេងព្រោះថានៅនេះមានកន្លែងដើរលេងច្រើនហើយស្អាតតាបន្ទាប់ពីជិះទូកហើយខ្ញុំក៏មកដាក់ចំណីឲ្យក្តាននេះដាក់បានតិចហើយយើងក៏បន្តដំណើរឡើងទៅលើភ្នំយើងដូរទីតាំងអញ្ចឹងគឺយើងឆ្លៀតដូរបានមួយឈុតទៀតហើយចង់ប្រាប់ថាភ្នំគេនេះគឺឡើង
chi hiện dụ đá đô la năng trongประมาณตลอดmìnhนึกก็ยังเชิญได้เนี่ยต้องเอาเนี่ยเลือกพนมน้องคือสเตติสจอกเรมองอันนี้คือยมเตอร์ดาวคายพองอัดเป็นบอลเตียนปันได้ในแต่เมียมันนึกเชิญกลายเก๊คือกลายในบอลติสจอเดสโบเนี่ยดาเลนให้ในเลือกพนมน้องแต่เชี่ยอันนั้นเมื่อตะกินนั่นคือเชนไซมาบอลนี่เป็นไซบานนี้นั่นคือไซเชนปีจุ่มไฮแต่เชี่ยโดยซาต่างไงยมเตอร์นั่นคืออากาศที่ได้เห็นมีนชอนจะยมลางอัดดอกกระปูบ้านแต่เลยในทำเชิงพนมนั่งผูเป็นมีนชอนกัดออยล้างแต่เลือกกระปูบอลใต้ในทำเชิงพนมนั่งก็สะอาดแต่ในต้องอักนี้ให้ดาเลนบานที่ยมก็จอกมอไว้นำไปประตอเติมมากระไรยมใหญ่ไม่แต่ต้องเน้นในช่างไปซาในเมาส์ยมเคยทำเมียนกระไรดาเลนเฉินชื่อนะฮะปีนี้เมียนกระไรเลมเซมดูชีกระไรในจังคือยมชอบไปเลือกน้ำมันยมประตอชีจมวยน้ำมาโตทมชีมาโตทมนี่ก็สบายได้แต่ตอนนี้ชีมาโตทมกองบูนในปันตายังชีโจมือไผ่ยับไผ่เปรแล้วยังเคยเปรซอกบอสอาร์ตเหมือนเต้นให้ชีมาโตนั่งเวียสบายเตี้ยต่อเพลย์เวียแหละสบายเสน่ห์ต่อเนี่ยบ้านมาเลี้ยงกลมเพลย์ยังชีมาโตในเวียประกาศปะยากาศยังการแต่สบายแบบมาคำรัดปันตาบรรยายเปียกาสเทียคือแต่เจเมนเต้นแต่เจลังเฮียสบายให้ดาดอกต้องห้ามหลังเชนไซเนี่ยต่อนี้เมานี่ให้เบอร์เซนเจอบ้านเทียมคืนขุกควันแต่อ่านนันเฟยเนี่ยต่อในใจแต่เจคลาต่อปียมชีมาโตให้ยมกับปตอโจกรองช่างชนเว้ยเนี่ยในขนมตีกรองก็คือสโบเหมือนนึกให้ก็สโบเนี่ยดาได้ให้ก็สโบกันไหลดาได้เนี่ยต่อเนี่ยโดยในขนมซาตะเนิบนี่จังกูมันดูชนคลั่งเหมือนเต้นให้ซาเกสอาเธอใบโบราณซาในดาลังเวยยังยมดาหัวเฉาะจังลังเวยดานั่งปันใต้ในขนมซานั่งคือสโบไอ้ยำคลั่งตักช่างระบอกยำก็เห็นช่างได้เยอะก็คืออาจยำบานมีนทำมาโฮบชันประบะยำไอ้ในขนมนี่คือยำบานต่างเมื่อแต่ปุ่ยมเตยเนี่ยคือยมเตยยำแล้วในขนมซานั่งโอ้ยอยู่เตยติงเฉินคลั่งเหม็นเต้ให้นั่นนี่คือยมเมียรำเขาพลายปีหาปีเดือดซาตานนี่คือสโบมันอูออคลั่งเหม็นเต้ให้ก็สโบกันไหลดาซาตเนิบก็คือมีนแบรนด์ระบายเอ็มมาวิเอาเซอร์เชียไปข้างโดยกัดรูซีโดยนะฮะปีนี้ประต่อปียมดาซาให้คือยมมาชีรถเพลิงเมื่อที่กรงช่างชนพักกาแฟเนี่ยชีแบบแหลกขนาดรถเพลิงโบราณนะชียืดได้ปันท้ายยังอาจเมื่อที่กรงช่างชนบ้านให้กาแฟก็กดช่างที่รถเพลิงให้โจยำไอ้ให้ก็เชื่อโจมาแต่ใบเต็งไอ้ตกยำไปหยุดลายให้เต็งตกยำในประเลียงครับผมไอ้ยมดาให้ยมเถยตลับแต่เป็นไงสายบาสได้ปีผักกับบานทอดมาดอหยุดล้างเชื่อทอดมกระเจาะบานมาคลิปทอดไปยมมันจัดเหียบจำคลุ้นผักล้างเชื่อดะแทมบานมาคลิปเตี้ยสมัยชุดไงทำไมให้มนต์ประชาคลิปมันจังแผ่นแต่คนนี้ทำมาเลยเนี่ยกูแต่เมียนใบหมกเนี่ยคือประดับกระดาษบาดเจิ้งกระดาษบาดได้นั่งกระดาษตูซับนำใบกลมเอาเยื้องตั้งแต่เจี๊ยบาดได้บาดเจิ้งให้ยมก็จะประดามมาเช็คอินตลอดแต่เว้นจังวิดีโอบางยมคือมีแต่ปันดังเตสมัยเนี่ยแต่ก็จังดังปีช่างไปซานไอใส่ประทานบ้านเอาก้นสมัยการตัวสนาอันนี้คือบัดคลิปช่องขอยับประวัติคลุนมาจมจังเนี่ยแต่จะเจอมือวิดีโอยมคอมเพล็กช่วย subscribe และ follow ยมพอยมน้องชื่อยมดาเลงให้ทอดวิดีโออันนี้ต่อขณะบ้านมือต่อตีเอาก้นสำหรับการตัวสนาวันหลักตัวช่างไปซานจะมีเรียบใบ